ក្រុមការងារនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាបានប្រទះឃើញបំណែករូបព្រះពុទ្ធបដិមាធ្វើពីថ្មភក់ប្រមាណជាង100បំណែកនៅក្នុងបរិវេណរបស់ប្រាសាទតាព្រំខណៈពេលដែលជីកដីធ្វើកំណាយសម្រាប់ស្រាវជ្រាវកាលពីពេលថ្មីថ្មីបំណែកបដិមាទាំងនោះមានដូចជារូបព្រះពុទ្ធគង់ភ្នែនប្រក់នាគរូបលោកកេស្វរៈរូបព្រះពុទ្ធគង់ភ្នែនប្រក់នាគសមាធិរូបប្រាជ្ញាបាមេតារូបព្រះកេះព្រះពុទ្ធប្រក់នាគមួយកំណាត់ដាច់ត្រឹមកបាលាំងនិងបំណែកកដៃជើងជាដើមលោកស្រីនេតស៊ីម៉ុនបុរាណវិទូបានឯដឹងថាដំបូងឡើយគឺក្រុមការងារបានទៅធ្វើការសម្អាតគំនរដីដែលស្ថិតនៅផ្នែកខាងត្បូងនៃកំពែងថ្មបាយក្រៀមរបស់រោងតងទី3នៃប្រាសាទតាព្រំដើម្បីរៀបចំសម្រង់ប្លង់បំណែកថ្មដែលរាយប៉ាយព្រមទាំងមានការថតរូបចូលបញ្ជីចូលទៅក្នុងប្លង់រួមរបស់ប្រាសាទឲ្យមានសណ្ដាប់ធ្នាប់ដោយសារតែនៅទីនោះមានថ្មរាយប៉ាយច្រើនអំឡុងពេលសម្អាតក្រុមការងារក៏បានប្រទះឃើញបំណែករូបបដិមាជាច្រើននៅទីនោះលោកស្រីស៊ីម៉ុនមានប្រសាសន៍ទៀតថាដោយសារតែក្រុមការងារប្រទះឃើញបំណែកបដិមាកប់នៅក្នុងដីជម្រៅ2 10ទៅ15សង់ទីម៉ែត្រកាន់តែច្រើននោះក៏សម្រេចស្នើសុំយោបល់ពីថ្នាក់លើធ្វើរណ្ដៅកំណាយដើម្បីស្រាវជ្រាវរកនៅក្រោមដីបន្ថែមទៀតនៅពេលជីកកកាយដីជ្រៅបន្តិចក៏ប្រទះឃើញបំណែករូបបដិមាកាន់តែច្រើនសរុបប្រហែលជាង100បំណែករហូតមកដល់ពេលនេះក្រុមការងារមិនទាន់ដឹងច្បាស់នៅឡើយទេថាតើក្នុងជម្រៅដីចុះទៅក្រោមទៀតអាចនៅតែមានបដិមាដែរឬក៏យ៉ាងណាឡើយបច្ចុប្បន្នក្រុមការងារកំពុងតែលើកយកបំណែករូបបដិមាជាច្រើនដែលគេបានប្រទះឃើញនោះមកធ្វើការគូប្លង់បង់លេខព្រមទាំងវាស់វែងទំហំខ្នាតជាបណ្ដោះអាសន្នក្រុមអ្នកជំនាញបុរាណវិទ្យាបានសន្និដ្ឋានថាបំណែកព្រះពុទ្ធបដិមាដែលគេប្រទះឃើញទាំងនោះគឺស្ថិតក្នុងរចនាបថបាយ័នបំណែករូបបដិមាដែលប្រទះឃើញខ្លះមានកម្ពស់ប្រហែលកន្លះម៉ែត្រនិងទំហំពី40ទៅ50សង់ទីម៉ែត្រ